សួស្តីគ្នាយើងដល់គ្នាគឺយើងដឹងនៅអាកន្លែងនេះគេយកថ្មីអាឈុតថ្មី free free យកគ្នាយើងថ្ងៃហ្នឹងគឺបោះមកក្រោយគេទៅដោយសារតែបងរវល់រៀនដល់គ្នាយើងបងរវល់រៀននៅសាកលទៅអត់មានពេលមើលពេលមើលទៅមកក្រោយគេបណ្ដោយចឹងសួរគ្នាយើងកុំប្រកាន់បងអីចឹងយើងមើលក្រោយគេក៏កុំភ្លេចជួយ follow បងផងហើយជួយចុចបេះដូងឲ្យបងផងណាគឺយើងរបស់លេងយក free នេះក៏ស្អាតដែរគឺយើងស្រាប់អោបងឌឺថ្ងៃមុនហ្នឹងឯងប៉ុន្តែឥឡូវចេញមុខខោនឹងឈុតនឹងស្អាតគឺយើងប៉ុន្តែលេងយកនឹងពិបាកបន្តិចគឺយើងបាទហ្នឹងហើយ ចឹងគ្នាយើងមើលវីដេអូបងអីគឺយើងអាចសាកចូលទៅលេងយកបានណាគឺយើងចាប់ស្ងសំណាងវាទៅOK គឺយើងនេះនេះនេះអាកន្លែងដែលគេត្រូវលេងយកនេះនេះអាកន្លែងនេះអាកន្លែងទី1នេះគឺ log in គេម្ដងពីរដងមួយយើងបានគឺយើងកន្លែងហ្នឹងណាពេលព្រឹក log in ទៅចូលបានដល់គឺយើងគឺយើង free យកកន្លែងយើងអាកន្លែងទី2នេះអាកន្លែងទី2យើងអាច play game នៅក្នុងវគ្គ rank BR rank ក៏បានភ្លាកស្អីក៏បានដែរហើយបាន3 game មួយយើងអញ្ចឹងយើងនឹងបានជាមួយនឹងអាទី2នឹងហើយ ហើយសម្រាប់អាទី3ទី3បងប្អូននៅក្នុងគាត់តែ play game ក្នុងវគ្គ class war ឬក៏វគ្គអីផ្សេងផ្សេងៗចឹងទៅបងប្អូននឹងទៅធ្វើការទទួលបានដូចគ្នាចំពោះអាទី3អញ្ចឹងណាអញ្ចឹងគ្នាយើងអាចលេងយកបានជាមួយនឹងអាឈុត free free នឹងដែរថ្ងៃគ្នាយើងសារបងបញ្យល់ទៅវាខុសឆ្គងអីគឺអាចស្រ័យបងផងសារបងបញ្យល់ទៅបន្តិនអញ្ចឹងណាសារបងមិនវល់រៀនដែរអរគ្នាយើងហើយម្យ៉ាងវិញទៀតបងប្អូនណាដែលចង់បូកពេជ្រ game Free Fire គឺ Mobile Legends នេះបងប្អូនអាចបូកបាននៅក្នុង website ណាចាសល់គឺយើង website ណាចាសល់គឺមានបូកពេជ្ររហូតដល់ចាត់តែម្ដងហើយនិយាយទៅគឺសុខភាពតែម្ដងគឺយើងមកថាបុកពេជ្រអត់ទាន់បានពេជ្រគឺបងប្អូនអាច chat មកខ្ញុំបានឬក៏ chat ទៅម្ចាស់ website បានចំពោះ page គឺខ្ញុំដាក់នៅលើអេក្រង់តែម្ដងគឺយើងបានហ្នឹងហើយអញ្ចឹងទៅបងប្រឹងឯងគឺយើងបាទអរគុណច្រើនគាត់ស្មងដែរចាំជួបគ្នាវីដេអូក្រោយជាមួយនឹងបង Key Gaming ហើយវីដេអូក្រោយវាអាចពេលល្ងាចបន្តធ្វើទៀតដែរគឺយើងបាទ។